សួស្តីបងប្អូនទាំងអស់គ្នាបាទវិលមកជួបខ្ញុំម្ដងទៀតនៅក្នុងវីដេអូថ្មីហើយវីដេអូនេះផងដែរគឺមកប្រកាត់ត្រីមកសបុកក៏ដូចជាបាទធ្វើការរៀបចំកន្លែងទុកប្រកាត់ថ្មីបងប្អូននេះបាទនេះគឺកន្លែងត្រីនេះស្មៅបងប្អូននេះស្មៅច្រើនបាទនេះគឺកន្លែងប្រកាត់តែមកសបុកដែលខ្ញុំធ្វើការប្រកាត់ហ្នឹងគឺអត់ប្រកាត់នៅកន្លែងលូហ្នឹងទេបាទប្រកាត់នៅក្នុងពាងដោយសារនៅក្នុងពាងនោះខ្ញុំត្រូវធ្វើការស្ដារក៏ដូចជាថែមទឹកថ្មីបាទរួចធ្វើការប្រកាត់តែឥឡូវហ្នឹងមេឃដូចជាល្ងិតភ្លៀងទៀតហើយបងប្អូនទាំងអស់គ្នានោះបាទមេឃល្ងិតភ្លៀងទៀតហើយហើយចំពោះពូជបាទពូជដែលខ្ញុំធ្វើការប្រកាត់ហ្នឹងគឺជាប្រភេទពូជមហាឆៃបាទកាត់អេលៀនបងប្អូនបាទពូជមហាឆៃកាត់អេលៀនចឹងវីដេអូនេះគឺមានប៉ុណ្ណឹងទេបងប្អូនបាទត្រូវការស្ដារបាទស្ដារកន្លែងក៏ដូចជាថែមទឹកដាក់ទឹកថ្មីរួចធ្វើការប្រកាត់តែម្ដងនិយាយទៅរដូវនេះបាទបញ្ហាគឺមេឃភ្លៀងហ្នឹងបងប្អូនទាំងអស់គ្នាបាទបងប្អូនប្រកាសគឺកុំភ្លេចបើយកឲ្យក្របបើយើងអត់ក្របទេមេឃភ្លៀងមកវាបែកពងបងប្អូនបាទបែកពងបែកពពុះតែបើយើងមានអីក្របទេអាហ្នឹងវាអត់សូវជាបញ្ហាអីទេមួយវិញទៀតចំពោះបងប្អូនដែលចង់តាក់ទងមកខ្ញុំបាទត្រូវការប្រភេទមហាឆៃកាត់អេលៀនអីហ្នឹងកុំភ្លេចធ្វើការឆាតចូល Telegram បាទ Telegram នោះគឺ097 632 1218 ឬក៏បងប្អូនអាចធ្វើការឆាតចូល Facebook ដោយ Facebook មានឈ្មោះថាវិចិត្រ Victory ជាអក្សរអង់គ្លេសឆាតចូល Page បាទ Page មាន2បងប្អូន Page ទី1មានឈ្មោះថាចំការត្រីក្រឹមខេត្តតាកែវ Page ទី2មានឈ្មោះថា Paradise on Earth បាទអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងបងប្អូននេះចោលដល់ហើយបាទចោលដល់ហើយតាមមើលទៅភ្លៀងបាទអត់ទៅប្រហែលទេប៉ុន្តែខ្យល់បាទគឺខ្យល់អរគុណអ្នកទាំងអស់គ្នាបាទជួបខ្ញុំវីដេអូបន្ទាប់នៅពេលក្រោយទៀត